មានកំភ្លើងឲ្យមិនបាញ់យកទៅហ៊ានទៅដេកហាលមូសហើយមិនឲ្យមិនដកឲ្យគេយកដីអត់ទេតែហ៊ានយើងមានភារកិច្ចនឹងយល់ពីការការពារហើយបងប្អូនទុកចិត្តគាត់ទៅវាគ្មានយកសង្គ្រាមទៅចំនួនទៅបញ្ចប់សង្គ្រាមទេគ្មានយកការស្រែកតឹងសរសៃកដាក់គ្នាដោយអត់ដឹងរឿងដើម្បីដោះស្រាយនិយាយគ្នាដោយតិចគ្មានការយកបាញ់កំភ្លើងដាក់គ្នាដើម្បីទៅដោះស្រាយបញ្ចប់មកនិយាយគ្នាឆាប់ឆាប់នោះទេតែយើងត្រូវការពារអ្វីដែលបោះអាយុជីវិតប្រជាពលរដ្ឋទឹកដីនិងទ្រព្យសម្បត្តិរបស់យើងហើយរកវិធីដោះស្រាយតាមសន្តិវិធីដូចខ្ញុំនិយាយចឹងយើងគ្មានចង់បានដីរបស់អ្នកណាហើយគេយើងក៏មិនឲ្យដីទៅអ្នកណាដែរដោះស្រាយជាមួយគ្នាបន្សល់ទុករាប់រយឆ្នាំសន្ធិសញ្ញាបារាំងសៀម1907 70ឆ្នាំមុនខ្ញុំកើតតែខ្ញុំត្រូវដឹកនាំប្រទេសនៅពេលនេះខ្ញុំត្រូវប្រឈមដោះស្រាយមិនមែនតែខ្ញុំទេរដ្ឋាភិបាលថ្នាក់ដឹកនាំយើងគ្រប់ជាន់ថ្នាក់ទាំងប្រជាពលរដ្ឋយើងត្រូវដោះស្រាយប៉ុន្តែដោះស្រាយបែបណាគឺដោះស្រាយតាមគោលការណ៍សន្តិវិធីតាមផ្លូវគោលការណ៍យន្តការដែលមានផ្អែកលើសន្ធិសញ្ញាច្បាប់អន្តរជាតិនិងអនុសញ្ញាផ្សេងៗនិងកិច្ចព្រមព្រៀងដែលប្រទេសទាំងពីរមានដូចយើងធ្វើ20ឆ្នាំមកហើយ។